បាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទស្វាគមន៍ជាថ្មីមកកាន់ Channel YouTube Cam Fight Zone បាទថ្ងៃនេះ admin មកធ្វើការ reaction ការប្រកួតមួយប្រកួតរវាងកីឡាករកម្ពុជាយើងគឺកីឡាករ Alexandro បាទដែលជាសញ្ជាតិដើមប្រេស៊ីលជាមួយកីឡាករ Myanmar កីឡាករចូលមកដៃឆ្វេងបាទហើយបាទកីឡាករ Myanmar នេះគឺកីឡាករ Than Sin បាទមកដៃឆ្វេងរបស់កីឡាករ Myanmar Than Sin នេះក៏ធ្វើឲ្យកីឡាករ Alexandro ត្រូវលោកអាជ្ញាកណ្ដាលរាប់មួយលើកនៅដើមទឹកទី1តែម្ដងបងប្អូនបាទហើយមូលហេតុដែល admin លើកយកការប្រកួតនេះមកធ្វើការ reaction ដោយសារតែកីឡាករ Than Sin របស់កីឡាករភូមានេះការពីយប់មិញគឺធ្វើការប្រកួតនៅសង្វៀនវ៉ាន់លុងភីនីបាទហើយផ្ដួលកីឡាករថៃសចពាកឧថៃដែលបងប្អូនយកចំណាំតែស្គាល់ថាជាប្អូនរបស់កីឡាដាំឲ្យបោះបង់ការប្រកួតនៅក្នុងទឹកទី1បាទហើយអញ្ចឹងហើយកីឡាករភូមិមានម្នាក់នេះក៏ធ្លាប់មកកម្ពុជាយើងដែរកាលពីមួយឆ្នាំមុនបាទគឺនៅសង្វៀនថោនហើយជួបប្រកួតជាមួយនឹង Alexandro ចូលស្ដាំឆ្វេងទាត់ស្ដាំឥឡូវយើងមកទស្សនាការប្រកួតដើមទឹកគឺ Than Sin បានវាយ Alexandro បាទឲ្យលោកអាជ្ញាកណ្ដាលរាប់លើកថ្ងៃនោះគឺ admin បានតែមើលផ្ទាល់ដែរបងប្អូនបាទ Alexandro គឺគាត់កំិចកំៅពេកឆ្វេងស្ដាំរបស់ Than Sin ឆ្វេងរបស់ Alexandro Alexandro ស្រួលបានហើយចូលមកគឺបុកយកវិញឯងតួស្ដាំមួយរបស់សាន់ត្រូអីយ៉ាគោះកែងពីកីឡាករភូមាដាក់អេលិចសាន់ត្រូថាចូលមកចូលមកខ្ញុំមិនខ្លាចទេបត់កែងឆ្វេងរបស់ថានស៊ីនឆ្វេងស្ដាំថានស៊ីនអីយ៉ាមកដៃម៉ាំងវាជិតវាជិតចូលស្ដាំរបស់អេលិចសាន់ត្រូមកវិញឆ្វេងស្ដាំអ្នកទាំងពីរនេះគឺឌឺដូចគ្នាឆ្វេងមួយរបស់ថានស៊ីនធាក់ឆ្វេងទៅហើយឆ្វេងរបស់ថានស៊ីនអេលិចសាន់ត្រូថាអត់បញ្ហាឆ្វេងរបស់ថានស៊ីនតួឆ្វេងមួយខាងក្រោមរបស់អេលិចសាន់ត្រូម៉ាត់ឆ្វេងមួយរបស់ថានស៊ីនត្រង់អីយ៉ាកុំថែមគេអេលិចសាន់ត្រូបាទអុកកែងពីលើអាញាកដាពំមានអេលិចសាន់ត្រូមួយលើកបាទនៅក្នុងទឹកទី1ថៃសចយកមិញនេះគឺចូលរបស់ថានស៊ីននេះគឺដោដៃបាទអញ្ចឹងអាចរួចថៃសចហូបកលាក៏ខ្មៅយើងច្រើនដែរបាទតែដល់ពេលមកប៉ះថានស៊ីននេះគឺទៅអាចរួចហើយថានស៊ីននេះមកប៉ះអេលិចសាន់ត្រូគឺទៅអាចរួចដែរប៉ុន្តែក៏ធ្វើឲ្យ Alexandro ពិបាកខ្លាំងដែរដោយវាយ Alexandro ឲ្យរាប់ផងហើយក៏ចូលម៉ាំងប៉ែងម៉ាំងប៉ើងនេះស្ដាំឆ្វេងស្ដាំឆ្វេងកណ្ដាប់ដៃដូចម៉ាស៊ីនផងបាទឆ្វេងខាងក្រោមរបស់ Alexandro ទឹកទី1នៅសល់20វិនាទីស្ដាំឆ្វេងរបស់ Than Sin ស្ដាំឆ្វេងបាទ Than Sin នេះមិនមែន Than Sin ជប៉ុនទេបងប្អូនបាទ Than Sin ភូមាចុងទឹកទី1ម៉ាត់ឆ្វេងថានស៊ីនអេលិចសាន់ត្រូបុកកណូដល់ឆ្វេងកែងស្ដាំអេលិចសាន់ត្រូតែចូលដំរីថ្វាយផ្កាមួយរបស់ថានស៊ីនជង្គង់ស្ដាំថានស៊ីនចាក់ជង្គង់ឆ្វេងរបស់អេលិចសាន់ត្រូចាប់ជើងជាប់លោកអាញាកដាមកអន្តរាគមចប់ទឹកទី1ចូលមកដល់ទឹកទី2អេលិចសាន់ត្រូធំជាងដាក់ចុះអូយខាយស្ដាំមួយផត់ប្រផិតចង់យកម៉ាត់ឆ្វេងពេញកញ្ចប់មាត់ទៀតពីថានស៊ីនទៅលើអេលិចសាន់ត្រូទាត់ស្ដាំខាងក្រោមថានស៊ីនតែប្រយ័ត្នចំពងខ្ញុំអូយឆ្វេងស្ដាំមួយស្ដាំសងទៅវិញស្ដាំឆ្វេងស្ដាំឆ្វេងបដូរដៃគ្នាកែងស្ដាំរបស់ថានស៊ីនថានស៊ីនអត់ខ្លាចអេលិចសាន់ត្រូទេជង្គង់ឆ្វេងកែងស្ដាំថានស៊ីនរុញពីអេលិចសាន់ត្រូមកចាក់ជង្គង់ឆ្វេងចាក់ជង្គង់ឆ្វេងកែងស្ដាំពីខាងក្រោយតែកន្លែងនេះដូចជាមិនគួរពមានទេបងប្អូនមកដល់សារតែកលានៅទល់មុខគ្នាទេតែគោះពីខាងក្រោយមកវិញអេលិចសាន់ត្រូញាក់មួយតួឆ្វេងខាងក្រោមរបស់ថានស៊ីនម៉ាត់ឆ្វេងអត់ដល់ឆ្វេងអត់ដល់បាទរាល់ថ្ងៃអេដមីនមាន
ជនជាតិមីយ៉ាន់ម៉ាម្នាក់ដែរបាទធ្វើការជាមួយគ្នាបាទនៅប្រទេសកូរ៉េនេះម៉ាក់ស្ដាំមួយអូយចូលឆ្វេងពីរបស់អេឡិចសាន់ត្រូឆ្វេងស្ដាំឆ្វេងស្ដាំរបស់អេឡិចសាន់ត្រូចាក់ជង្គង់ឆ្វេងអញ្ញាកដាអឹងកែឆ្វេងអេឡិចសាន់ត្រូអញ្ញាកដាស្ដីឲ្យទៀតលើអញ្ញាកដាពមៀនទៀតលើបាទឥឡូវរាប់ទៅលើថាន់សិនវិញទឹកពីរនោះលុតជង្គង់ថាន់សិនយ៉ាងណាយ៉ាងណីបាទអ្នកដែលមកលេងសង្វៀនស្រុកយើងហើយมันបានជោគជ័យมันប្រកាសថាទៅដល់សង្វៀនធំធំក៏អត់ជោគជ័យទេបងប្អូនបាទសង្វៀនធំធំពេលខ្លះអាស្រ័យលើឱកាសដែរឱកាសដែលគេផ្ដល់ឲ្យដូចថាន់សិនអញ្ចឹងគាត់មកសង្វៀនថោនសឡប់ផលអេឡិចសាន់ត្រូតែដល់ពេលស្រាប់តែ one champion គេយកគាត់ទៅវាយជាមួយកីឡាករល្អរបស់គេដែរបាទថៃសចយើងមិនថាលំដាប់ទេតែល្អរបស់គេដែរស្រាប់តែថាន់សិនវាយថៃសចឲ្យសឡប់បាទទឹកទី1មានអីដល់ពេលអញ្ចឹងទៅបើយើងគិតថាយកថៃសចមកដាក់អេឡិចសាន់ត្រូនៅខ្មែរយើងក៏ល្អមើលបាទហើយក៏មិនប្រកាសថាឈ្នះអេឡិចសាន់ត្រូដែរបាទហើយសម្រាប់ខ្ញុំបើថៃសចបើប៉ះអេឡិចសាន់ត្រូខ្ញុំយកអេឡិចសាន់ត្រូហើយបាទឥឡូវអាញាកណ្ដាលរាប់ថាន់សិនម្ដងទៀតហើយដាក់ពីធ្លាក់ថ្មិញឥឡូវចាប់ពាក់ថ្មិញឲ្យវិញសិនដូរដៃគ្នាទៅស្ដាំឆ្វេងអេឡិចសាន់ត្រូឆ្វេងទៅចូលអាស្ដាំមកវិញដែរឆ្វេងរបស់ថាន់សិនស្ដាំឆ្វេងរបស់អេឡិចសាន់ត្រូចូលស្ដាំពីថាន់សិនចាប់ផ្ដើមតេតាយរៀងខ្លួនអូយអាឡេសាន់ត្រូថ្ងៃនេះចង់ថែមគេរហូតបងប្អូនកុំឆេវឆាវកុំឆេវឆាវតោះឆ្វេងតែចូលឆ្វេងឆក់មួយដៃរបស់ថាន់សិនឆ្វេងស្ដាំរបស់អាឡេសាន់ត្រូជង្គង់ឆ្វេងអញ្ញាកដាអញ្ញាកដាបាញ់ចប់ការប្រកួតបាត់ហើយបងប្អូនបាទនេះគឺសិស្សរួមក្លឹបរបស់លោកគ្រូរីគីកូនសិស្សរបស់លោកគ្រូរីគីដែលជាមិត្តរួមក្លឹបរបស់អាឡេសាន់ត្រូមិនអីទេថាន់សិនបាទយើងចាំទៅបាទហើយក៏មានរឿងចម្រងចម្រាស់ដែរការពីយុគមិញនៅសារតែសង្វៀនវ៉ាន់លុងភីនីជាទូទៅការផ្ដួលដៃគូឲ្យប្រកួតឲ្យសន្លប់គឺទទួលបានបំណងប៉ុន្តែដល់ថាន់សិនយុគមិញផ្ដួលកីឡាករថៃឲ្យសន្លប់បែរជាមិនបានបំណងបាទបាទលើគឺថាន់សិននៅអត់អីទេប្រាប់គ្រូពេទ្យថាអត់អីទេព្រោះតែនៅខឹងចិត្តនៅខឹងចិត្តបងប្អូនបាទអញ្ចឹងជាលទ្ធផលបាទទឹកទី1វាយកីឡាករអេឡិចសាន់ត្រូឲ្យលោកអញ្ញាកដារាប់មកលើកទឹកទី2វិញទៅអេឡិចសាន់ត្រូវាយឲ្យលោកអញ្ញាកដាប្រឈប់ការប្រកួតវិញបាទហើយជ័យជំនះគឺបានទៅលើកីឡាករកម្ពុជាយើងបាទសញ្ជាតិ2គឺកម្ពុជាប្រេស៊ីលផ្ដួលកីឡាករសញ្ជាតិមីយ៉ាន់ម៉ាឲ្យបោះបង់ការប្រកួតដោយលោកអញ្ញាកដាប្រឈប់ត្រឹមទឹកទី2បាទនេះគឺជារូបភាពយឺតបាទចឹងវីដេអូនេះគឺមានតែប៉ុណ្្នឹងទេបងប្អូនមកជម្រាបលា